非一般，這對手純屬比心偷。於身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過，圍牆會突然撞破，從前那套路被我解鎖。逆轉的連場退後如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。困咗思想飛出天際再擊墮，為了想清楚尋一個結果。ក្រៅជួយ OCTB បំបែកក្តី10អាស៊ីតលោកមានហ្វិនច្រើនពួកគេសរសើរការវិនិច្ឆ័យរបស់លោកអស្ចារ្យខ្ញុំរៀនជាមួយលោកយល់ថាលោកបញ្យល់ក្បោះក្បាយគេកំពុងត្រៀមវាយប្រហារតាមផែនការវិសិលតាមពិតលោកជាអ្នកប្រឹក្សាសុវត្ថិភាពអ៊ីនធឺណិតដ៏ល្បីឈ្មោះខ្ញុំសូមទូលប្រាប់ថាបងចង់ធ្វើជាមេភូមិណាភូមិយើងត្រូវពួកនោះយាយយូរមកហើយដល់ពេលត្រូវផ្លាស់ប្ដូរហើយធ្វើជាមនុស្សឲ្យស្គាល់កន្លែងខ្លួនឯងនេះជាផ្លូវតែមួយគត់សម្រាប់ចេញចូលភូមិពួកគេបិទផ្លូវទារថ្លៃចេញចូលអ្នកភូមិមិនអាចទៅផ្ទះប៉ះពាល់ដល់សាធារណៈប៉ូលីសត្រូវតែលូកដៃណាអាឡូអាជឺមេធាវីចុងរសៀននេះខ្ញុំផ្ញើព័ត៌មានមួយចំនួនទៅឲ្យខ្ញុំចង់សុំយោបល់ផ្លូវច្បាប់ជំនួសស៊ីហួរខ្ញុំអានឯកសារច្បាប់ទាំងនោះរួចហើយគេត្រូវការតែអំណាចមេធាវីពីមិត្តនៅម៉ាឡេស៊ីរួចគេចាត់ចែងក្នុងនាមជាមេធាវីដោះស្រាយបញ្ហាភិកហ៊ុនមិត្តសាខានៅហុងកុងអញ្ចឹងល្អហើយអរគុណមេធាវីចុងកុំគួរសមមានបញ្ហាអីខលមកខ្ញុំបានបាយស៊ីហួរត្រូវការអូនជួយស៊ីហួរទៅម៉ាឡេស៊ីជួយមិនកាត់មហារាជដំណាក់កាលចុងក្រោយចាត់ចែងបញ្ហាចំនួនមិត្តគេក៏មានសាខានៅហុងកុងដែរទើបគេឲ្យអាជឺប្រឹក្សាឯកសារច្បាប់ជាមួយអូនអូហើយជួយយោបល់ផ្នែកច្បាប់ដែលបងសូមឲ្យជួយនោះអូនរកមើលច្បាប់ដែលតាក់ទងរួចហើយនឹងបានពឹងឲ្យមិត្តនៅផ្នែកសូរិយោដីជួយផ្លូវនោះពិតជាសម្បត្តិឯកជនមែនវាត្រូវបដូរកម្មសិទ្ធិទៅម្ចាស់ថ្មីបានមួយខែហើយបើនិយាយតាមច្បាប់គេមានសិទ្ធិបិទការចេញចូលឬទារថ្លៃប្រើប្រាស់ពិតជាអញ្ចឹងមែនណាមិនដឹងការគិតបងត្រូវឬអត់ទេអ្នកភូមិប្រាស់ផ្លូវនេះជាយូរឆ្នាំមកហើយម្ចាស់ថ្មីមិនមែនមិនដឹងទេតែយើងអាចដាក់ផ្លូវនេះសម្រាប់សាធារណជនបានដែរទេមិនខុសទេនេះជារឿងក្តីចម្រូងចម្រាសអាចមានការតវ៉ានៅតុលាការតែរឿងក្តីប្រភេទនេះអូសបន្លាយច្រើនឆ្នាំចុះបើមានការបង្កប់ដាច់ខាតឲ្យម្ចាស់បញ្ឈប់ការបិទផ្លូវអាចទៅរួចដែរទេនេះជាផ្លូវសំខាន់របស់អ្នកភូមិគឺប៉ះពាល់ដល់មនុស្សច្រើនណាស់នេះបងមើល Google Map ទៅក្នុងនេះបង្ហាញច្បាស់ថាក្រៅពីផ្លូវឯកជនរបស់អាហានៅមានផ្លូវមួយខ្សែទៀតមិនមែនក្តីបន្ទាន់តុលាការនឹងមិនពិចារណាមិនយុត្តិធម៌ច្បាស់ណាស់ព្រមមេភូមិថ្មីមិនព្រមខົບខិតជាមួយគេទើបបានយកសឹងប្រមូលគ្នាបង្ករឿងបំបាក់ស្បាតមេភូមិថ្មីអូនមិនគិតថាគេធ្វើដល់ថ្នាក់នេះទេបើមិនអាចធ្វើអ្វីយ៉ាងយកសឹងដោយសមាំងលើការជិះជាន់មេភូមិថ្មីជាមនុស្សប្រកាន់យុត្តិធម៌ពិតគួរឲ្យស្ដាយបងពិតជាមិនអាចជួយអ្វីដល់គេបានឡើយអេមានអ្នកទូរស័ព្ទមកប្រហែលជាចង់កំងទៅហ៊ូហើយអាឡូហាងទៅហ៊ូយិនស៊ីលោកសិនពួកយើងនឹងឆាប់សងលោកសុំទោសផងទុកពេលឲ្យពួកយើងមួយខែទៀតចាខែនេះមិនបាច់ដឹកស៊ូដាមកឲ្យខ្ញុំទេចាអរគុណគេមកទាលុយលើកក្រោយបងជាអ្នកលើកអូនគួរជាអ្នកលើកពួកគេដឹងថាអូនមានផ្ទៃពោះច្បាស់ជាមិនហ៊ាននិយាយខ្លាំងហើយអាស៊ីកំពុងតែដោះស្រាយហើយកុំបង្ខំគេពេកអីមេភូមិប្រាប់ខ្ញុំឲ្យត្រង់មករឿងអាហារដោះស្រាយបែបណាខ្ញុំជូនដំណឹងទៅផ្នែកកិច្ចការគេហដ្ឋានចាំតិចទៅចាំដងកាលពូជើងពិបាកចេញចូលភូមិគឺមិនអីទេគ្មានអ្នកឡើងភ្នំការរកស៊ីគឺស្ងាត់ដូចចៅលុយសែងអញ្ចឹងហាងតារបស់លោកពូខ្ញុំរកភ្ញៀវម្នាក់ធ្វើថ្នាំមិនបានទេខ្ញុំជូនដំណឹងទៀតអាស៊ីគេធ្វើអស់លទ្ធភាពហើយការរកស៊ីពួកយើងក៏យ៉ាប់ដែរហាងតែហួពួកយើងក៏គ្មានភ្ញៀវដែរស្ងាត់ដូចតែគ្នាទេនៅមានមុខមករួចទៀតដែរបាយមិនប្រឆាំងនឹងវ៉ាន់ជឿនសឹងអ្នកភូមិជើងក៏មិនវេទនាដោយពេលនេះដែរស្ដាយណាស់មិនគួរណាឲ្យមេភូមិចាស់ចោះចេញពីតំណែងទេអូយណាអូយពូឈឹង
ស៊ីកុំទៅស្ដាប់អាមនុស្សអាក្រក់នេះអីមានមាត់អត់កម្របពេលមានបញ្ហាលឹបក្បាលដូចដើកដល់ហើយតាំងអឺតក្បាលមកស្ដីឲ្យគេនេះហើយជាមូលហេតុពួកនោះកាន់តែអាក្រក់ដូចសពថ្ងៃពូឆឹងនិយាយត្រូវណាបើក៏អត់ហើយបើគ្មានផ្លូវពួកយើងសង់ផ្លូវថ្មីទៅបើគ្មានអ្នកក្រៅមកជួយទិញយើងបង្កើតចលនាផ្ទៃក្នុងខ្លួនឯងទៅមិនបាច់ពឹងអ្នកក្រៅទេក្នុងភូមិជើងមានតែមនុស្សប្រមាណអ្នកបង្កើតចលនាផ្ទៃក្នុងចាំម៉េចទៅពូមានដីមានផ្ទះប្រកាសជាអញ្ចឹងហើយពូមានប្រាក់ចាយដល់ចាប់ប៉ុន្តែខ្ញុំវិញត្រូវរកស៊ីចិញ្ចឹមកាពះពូមិនពិបាកផងប្រកាសជាស្រួលនេះជ័យយើងចំណាស់នេះទៅហើយរឿងអីដែលយើងមិនដែលជួបនោះកាលយើងនៅក្មេងវិញណាមានពួកចៅមកក្រុមវិចូលភូមិបាញ់បោះជាមួយប៉ូលីសគ្របកំភ្លើងជ្រុះពេញដីយើងនៅតែមិនខ្លាចផងពូឆឹងប្រយ័ត្នសុខភាពកុំខឹងខ្លាំងពេកពូកុំខឹងពេកអីពូដឹងហើយថាពូទៅពិនិត្យសុខភាពប្រមាណដងបើពូស្លាប់បាត់ទៅអ្នកភូមិមិនគិតថាមកពីខ្ញុំហើយឯនេះមកចង្រៃណាបានហើយចេញពីទីនេះទៅមកចង្រៃនេះពូឆឹងកុំខឹងអីពិសាទៅហ៊ូសិនទៅបាច់ទេដែលយើងមកនេះគ្រាន់តែចង់ខ្ចីដង្កាប់សិនប៉ុណ្ណោះពូឆឹងទីលានរបស់ពូមានរឿងអីអ្នកណាជាអ្នកធ្វើទៅហើយជាស្នាដៃពួកអ្នកអភិវឌ្ឍអត់សិលធម៌ពួកគេចង់ទិញដីយើងតែយើងមិនលក់ទើបចេះតែរករឿងមើលចោះសម្រាប់អស់នេះគឺពួកវាយកមកចោលម្សិលមិញហើយគិតថាថ្ងៃនេះកាត់បន្ទាលកតុយកពើយកទៅលក់ឥឡូវខ្ទេចអស់លីងសូម្បីទ្វារយើងក៏ជាប់សោដែរពួកអាផ្លោកជាប់អស់នេះពូមានតែប្តឹងប៉ូលីសឬអត់ប្តឹងប៉ូលីសបានប្រយោជន៍អីទៅមកមើលហើយក៏ទៅវិញបាត់ពួកវាយកសម្រាប់មកចោលលើដីយើងទុកថាយកធ្វើជីទៅចោះបើពួកវាចាក់សោយើងនឹងយកដង្កាប់មកកាត់ច្រវាក់ធ្វើអញ្ចឹងមិននឹងបានពូឆឹងសុខភាពពូខ្សោយចុះបើចៃដន្យខ្យល់គោក្នុងផ្ទះម្នាក់ឯងតាធ្វើយ៉ាងម៉េចពេទ្យចូលទៅជួយពូមិនទាន់ទេពូឆឹងខ្ញុំប្តឹងពលាពូតាមការស៊ើបអង្កេតបឋមអ្នកភូមិថាប្រហែលថ្ងៃមុនឃើញជនអន្តពាលប្រមាណអ្នកមកពីតុងស៊ីងដើរក្រៅផ្ទះពូឆឹងសង្ស័យឲ្យទៀតច្បាស់ណាស់ថាជាពួកគេពេលណាទើបទៅចាប់ពួកគេផ្នែកប្រឆាំងអ ுக ្រិតកម្មនឹងដោះស្រាយរឿងនេះទោះបីជាមានផុសតាងគ្រប់គ្រាន់ក៏គេឲ្យកូនចាស់គេទទួលកំហុសចំនួនដែរខ្ញុំមកចង់ពិភាក្សាជាមួយនឹងពួកលោកពីរឿងអាហារបិទផ្លូវខ្ញុំនិយាយនឹងគេហើយគេនឹងរើបបារះចេញឆាប់ជារឿងតូចតាចទេតែខ្ញុំមានរឿងសំខាន់ជាងនេះទៀតចង់ពិភាក្សានឹងឯងតើទៅនៅអនាគតភូមិហឺហៅនេះសម្ព័ន្ធទីងសាយបានដាក់គោលដៅដីស្រែនៅផ្លូវប្រសពរបស់ភូមិពួកយើងដីនៅជុំវិញនោះពួកគេទិញអស់ហើយបើទិញបានដីម្ដុំនេះទៀតពួកគេអាចនឹងបង្រួមដីហើយសាងសង់សំណង់ធំមួយមានទាំងក្លឹបនិងផ្សារទិញអីវ៉ាន់ជាក់ស្ដែងខ្ញុំបានទៅសួរអ្នកភូមិហើយពួកគេសុទ្ធតែព្រមលក់លើកលែងតែពូឆឹងម្នាក់គត់ដីរបស់ពូឆឹងនៅចំកណ្ដាលគម្រោងតែម្ដងហើយបើគាត់បដិសេធមិនលក់ដីអញ្ចឹងគម្រោងទាំងមូលនឹងមិនអាចកើតឡើងទេអាស៊ីពូឆឹងរស់នៅក្នុងភូមិរបស់ឯងក៏ជាចាស់ទុំក្នុងភូមិឯងដោយកូនប្រុសគាត់អញ្ចឹងជួយនិយាយគាត់បានទេកូនឯងរៀនថ្នាក់ត្រៀមមត្តេយ្យកូនអ្នកមានអំណាចដណ្ដើមគ្នាចូលរៀនសាលាមត្តេយ្យរោហាខ្ញុំអ្នកនៅទីនោះខ្ញុំអាចជួយចុះឈ្មោះឲ្យកូនឯងខ្ញុំក៏អាចទុកមកកន្លែងឲ្យកូនឯងដែលមិនទាន់កើតណេះគិតមើលទៅមិនបាច់និយាយទេខ្ញុំគឺជាមេភូមិប្រយោជន៍អ្នកភូមិគឺត្រូវតែនាំមុខព័ត៌មាននេះខ្ញុំនឹងយកទៅគិតមើលតើហូមកដល់ហើយណែលោកគិតលុយចាអរគុណច្រើនអេរវល់ណាស់ណោះចាំខ្ញុំជួយតើហូក្តៅឆ្ងាញ់មកហើយចិត្តល្អម្លេះខ្ញុំទិញស៊ុបមាន់ធម្មជាតិនិងការស៊ុបបំពង់បើកម្លាំងឯងហើយយ៉ាអរគុណហើយការរស់ស៊ីបានប្រសើរហើយពិតហើយផ្លូវចូលភូមិបើកហើយក៏មានអ្នកឡើងភ្នំដែរខ្ញុំរវល់មួយព្រឹកហើយបញ្ហានេះមើលទៅធំណាស់តើដោះស្រាយយ៉ាងម៉េចទៅអ្នកអភិវឌ្ឍចង់អភិវឌ្ឍភូមិហឺប៉ាវវ៉ាន់យេសិងសូមឲ្យអាស៊ឺបញ្ចុះពូឆឹងឲ្យគាត់លក់ដីរួចអាហាក់ក៏ព្រមបើកផ្លូវឲ្យអូគេធ្វើការដោះដូរជាមួយអាស៊ីប៉ុន្តែគេមិនមែនមនុស្សល្អទេពួកឯងប្រយ័ត្នផងផែនការនោះអាចនឹងជួបបញ្ហាបានខ្ញុំក៏បារម្ភដូចគ្នាថ្មីនេះមានរឿងច្រើនរឿងច្បាប់ពួកយើងមិនសូវយល់ក៏មិនដឹងថារងអ្នកណាឲ្យជួយថ្មីនេះខ្ញុំទៅសុំយោបល់ផ្នែកច្បាប់ពីមេធាវីម្នាក់ឲ្យស៊ីហួរនាងចិត្តល្អណាស់ចាំខ្ញុំទៅសួរឲ្យ
អរគុណមេធាវីចង់ដែលព្រមជួយពួកយើងអាចើនិយាយរឿងប្រាប់ខ្ញុំហើយកុំគួរសមអីខ្ញុំប្រាប់ហើយថាគាត់ចិត្តល្អណាស់ខ្ញុំសង្ឃឹមចង់បានការអភិវឌ្ឍដើម្បីជីវភាពអ្នកភូមិប្រសើរតែវ៉ាន់យៈសឹងនិងក្រុមជនពីលពាក់ព័ន្ធនឹងរឿងខុសច្បាប់និងជួញដូរថ្នាំពួកគេស្រាប់តែធ្វើល្អដាក់ខ្ញុំមិនទុកចិត្តទេតើសំណើមួយនេះមានបញ្ហាអីដែរទេទុកចិត្តចុះសំណើនេះល្អណាស់ខ្ញុំសួរមិត្តនៅផ្នែកអចលនទ្រព្យនិងក្នុងរដ្ឋាភិបាលពួកគេថាសំណើនេះល្អណាស់មានប្រយោជន៍ច្រើនដល់អ្នកភូមិពិតជាគ្មានបញ្ហាអីមែនបើគម្រោងទទួលបានជោគជ័យនិងមានផលក្រាស់ក្រែលសម្រាប់អ្នកអភិវឌ្ឍពួកគេនឹងមិនបាច់លេងល្បិចទៀនអញ្ចឹងនេះជាវិធីចំណេញទាំងសងខាងហើយបងអាចបញ្ចូលពូឆឹងឲ្យលក់ដីហើយឲ្យតែអ្នកភូមិបានល្អបងបានធូរចិត្តហើយលោកជាមេភូមិល្អមែនអញ្ចឹងតើបាននីកសរសើរលោកមិនឈប់សោះលោកនីកជាមិត្តប្រុសរបស់មេធាវីចុងអញ្ចឹងពួកយើងត្រូវអរគុណមេធាវីចុងនិងលោកនីកហើយសង្ឃឹមការអភិវឌ្ឍជួយភូមិហើប៉ាបានកាន់តែល្អប្រយ័ត្នផងរួចរាល់ហើយតួខ្ញុំវិញទូឈើនេះជួសជុលមករហូតមិនក៏មិនទិញថ្មីមួយទេឲ្យអាស៊ីដាក់អំពូលភ្លើងឲ្យពូទេកុំប្រើចង្កៀងប្រេងកាតទៀតអីហើយមានអីពិបាកយើងរស់នៅទីនេះរាប់ទសវត្សរ៍ហើយរាល់ថ្ងៃស្ដាប់ទៅវិទ្យុយកទៅណាមិនអស់មិនត្រូវការគ្រឿងអគ្គិសនីអីនោះទេហើយពួកក្មេងៗចំនួនក្រោយឯងនេះដេកត្រូវការម៉ាស៊ីនត្រជាក់ផឹកទឹកមានក្តៅត្រជាក់ក្នុងផ្ទះត្រូវមានទូទឹកកកចុងខែអស់ភ្លើងច្រើនបានដឹងប្រឹងពូចាស់ហើយពួកយើងចង់ឲ្យពូរស់នៅឲ្យបានល្អហើយដែលយើងរស់នៅមកដល់ពេលនេះព្រោះមិនយករបស់ទាំងនោះមកក្បែរ2-3ថ្ងៃមុនពួកអាចចង្រៃនោះវាមកកាត់ទៅយកទឹកយើងទៅដងទឹកដងមកប្រើធម្មតាពួកគេមកទៀតហើយយើងមិនខ្លាចពួកគេទេណែយើងដឹងទៀតថាលើកក្រោយពួកគេនឹងកាត់ខ្សែភ្លើងទៀតកាត់ក៏កាត់ទៅអ្នកណាមិនដឹងថាផ្ទះយើងមិនប្រើអគ្គិសនីហើយបើចង់មកសម្លាប់យើងហ៊ានបដូរជីវិតចាំមើលអាណាខ្លាយអាណាធ្វើអញ្ចឹងធ្វើអីលះបង់ជីវិតប្រឆាំងនឹងពួកគេមិនសមតម្លៃទេលោកពូតាមពិតទៅខ្ញុំមកនេះចង់ពិភាក្សារឿងមួយជាមួយពូរឿងអីទៅកូនឯងមិនទាន់កើតទេឥឡូវចង់មកសុំឲ្យយើងដាក់ឈ្មោះឲ្យមែនទេតាមពិតទៅអ្នកអភិវឌ្ឍចាប់អារម្មណ៍ភូមិយើងមិនលក់ពួកអាអ្នកអភិវឌ្ឍអស់នោះឲ្យឯងមកបញ្ចូលយើងព្រោះតែយើងមិនព្រមលក់ដីមែនទេពូឆាំងកុំតន់អាលខឹងពេកអីមិនមែនពួកអភិវឌ្ឍអស់នោះទេខ្ញុំបានទៅសួរមេធាវីពួកគេថាគម្រោងនោះមានប្រយោជន៍ដល់អ្នកភូមិបើសិនជាពូមិនជឿខ្ញុំទេក៏គួរតែជឿលើមេធាវីដែរមែនទេត្រូវហើយពួកគេក៏ឲ្យតម្លៃខ្ពស់ជាងតម្លៃទីផ្សារដែរពូអាចទិញផ្ទះថ្មីនិងមិនបាច់ហត់ដាំបន្លែទៀតហើយយើងរស់ដល់ចំណាស់នេះហើយមិនឃើញហត់អីផងប្រាប់ពួកឯងទៅចុះយើងគ្មានកូនម្នាក់ទេបើយើងស្លាប់បាត់មិនបាច់ត្រូវចែកទ្រព្យកូនចៅយកលុយមកធ្វើអីស្លាប់ទៅយកទៅមិនបានផងហ្នឹងពូឆឹងយើងរស់នៅទីនេះរាប់សិបឆ្នាំហើយគ្រប់ជំហានក្នុងដីនេះសុទ្ធតែមានអនុស្សាវរីយ៍មិនបាច់និយាយអីទេយើងនឹងនៅទីនេះដល់ថ្ងៃស្លាប់ពូឆឹងស្ដាប់ខ្ញុំនិយាយសិនបើសិនជាពូមិនលួងគម្រោងនោះធ្វើទៅមុខមិនកើតទេបិទមាត់ឯងទៅបើគម្រោងធ្វើមិនបានមកពីពួកអភិវឌ្ឍអសមត្ថភាពអត់បានការតាក់ទងអីនឹងយើងហេតុអីត្រូវយកដីយើងមិនលក់ឯងបាច់និយាយអីទៀតទេបើឯងនៅនិយាយទៀតយើងនឹងដេញឯងចេញពីផ្ទះអាស៊ីអង្គុយចុះមកយ៉ាងម៉េចហើយពូឆឹងព្រមលក់ដីគាត់ទេយ៉ាងម៉េចមានបញ្ហាជាមួយពូឆឹងមែនទេខ្ញុំនិយាយជាមួយគាត់ហើយគាត់នៅតែមិនលក់មិនអាចទេឯងបញ្ចូលតាចាស់នោះមិនបានហ៎ខ្ញុំនឹងទៅសាកម្ដងទៀតគម្រោងអភិវឌ្ឍនេះដល់ប្រយោជន៍ដល់អ្នកភូមិទាំងមូលខ្ញុំក៏ចង់ដែរមែនហើយពួកយើងជាអ្នកភូមិហើប៉ាជីទូតែមួយទេស្លៀកខោអាវក៏តែមួយដែរបងស៊ីងយល់ថាអញ្ចឹងទេល្អអាស៊ីតោះលើកកៅឡើងមកបងស៊ីងផឹកទៅមកជើញមកណែអាស៊ីអរគុណខ្ញុំអត់ផឹកទេយើងគឺជាគ្រួសារតែមួយមិនផឹកជាមួយពួកយើងក៏ផឹកជាមួយបងស៊ីងដែរពីថ្ងៃមុនខូបគាត់ឯងមិនទៅចូលរួមផងត្រូវទេបងស៊ីងមកអាស៊ីលើកកៅមកលើកកៅឡើងមកលើកថែមទៀតចេះផឹកតើផឹកមួយកៅទៀតទៅដើម្បីគម្រោងអភិវឌ្ឍភូមិហើប៉ៅមកលើកកៅឡើងមកផឹកទៀតមកផឹកទៀតមកចាក់ថែម
ហេអាស៊ីខ្ញុំកម្រឃើញឯងស្វឹងណាមែនទេខ្ញុំអត់ស្វឹងទេអេនោះពូឆឹងតើខ្ញុំទៅជួយគាត់សិនណែឯងទៅរួចអត់ហ្នឹងទៅរួចមកពូឆឹងចាំខ្ញុំជួយពូណាមកអាយ៉ាអាស៊ីទេយប់ហើយមិនក៏មិនទាន់ទៅផ្ទះយប់ឯណាទើបតែម៉ោង10ណាអាយ៉ាក្លិនល្មុតទុំឡើងឈួលប្រពន្ធឯងពោះធំនៅឯផ្ទះឯងបែរជាទុកនាងនៅមើលកូនម្នាក់ឯងហើយឯងមកដើរផឹកស្រាឡើងស្វឹង2-3កៅស្វឹងអីទៅខ្ញុំអាចរុញទឹកឲ្យពូបានទៀតអត់ទេណែប្រយ័ត្នរអិលវើយអើយអាស៊ីឯងកម្រផឹកស្រាណាស់ហើយមិនក៏ថ្ងៃនេះផឹកអស់ច្រើនម្ល៉េះថ្ងៃនេះមានការប្រជុំមេភូមិទាំង4ពួកគេហៅខ្ញុំទៅផឹកខ្ញុំក៏ផឹកតិចតួចទៅយើងដឹងពេលនេះឯងត្រូវយកចិត្តពួកមេភូមិទាំងអស់នោះតែឯងត្រូវប្រកាន់ជាប់គោលការណ៍មិនមែនគេឲ្យធ្វើអីធ្វើនឹងទេត្រូវហ៊ានប្រកែកខ្លះយល់ទេអើយខ្ញុំធ្វើអីខ្ញុំដឹងហើយមើលឯងចោះមុនផឹកនៅល្អសោះផឹកអស់តែប្រមាណកៅក៏បដូរចរិតភ្លាមហើយឯងដឹងទេថាការដែលឯងធ្វើបែបនេះវាជះឥទ្ធិពលដល់អ្នកដែលគោរពឯងពួកមេភូមិអស់នោះមិនជាមនុស្សល្អទេពួកគេអះអាងថាដើម្បីអភិវឌ្ឍភូមិហើប៉ៅការពិតគេធ្វើដើម្បីលុយទេខ្ញុំអត់ធ្វើដើម្បីលុយទេយាយសានត្រូវនាំចៅទៅរៀនរាល់ថ្ងៃបើទៅយឺតកន្លះម៉ោងក្រោយទើបមានឡានក្រុងពូដឹងទេថាភ្លើងនៅក្នុងភូមិបានដាច់ប្រមាណដងទៅហើយបើគម្រោងនោះអាចដំណើរការបានវានឹងផ្ដល់ផលប្រយោជន៍ដល់អ្នកភូមិទាំងមូលអើយពួកនោះបោកឲ្យឯងជឿទុកចិត្តប៉ុណ្ណោះទើបវាសន្យាគ្រប់យ៉ាងខ្ញុំអត់ខកពូពិតមែនខ្ញុំបានសុំឲ្យមេធាវីពិនិត្យហើយគាត់និយាយថាគម្រោងនេះផ្ដល់ផលប្រយោជន៍ច្រើនដល់អ្នកភូមិនៅមានទៀតពួកគេទិញពូក្នុងតម្លៃខ្ពស់ជាងទីផ្សារលុយមួយចំនួនធំពូអាចរស់នៅបានសុខស្រួលមួយជីវិតមើលនៅថាមិនដើម្បីលុយទៀតហ៎ឥឡូវឯងខ្លាចជាពួកមើលឃើញតែលុយហើយអាល្ងងខ្ញុំមិនមែនឃើញតែលុយទេគ្រប់គ្នានៅក្នុងភូមិសិតតែយល់ពីបញ្ហានេះមានតែពូដែលមិនដឹងហើយចំជាចាស់ល្ងីល្ងើមែនអាយ៉ាថាយើងចាស់ល្ងីល្ងើផងហ៎បានធ្វើមេភូមិក្អិតកតមហើយហ៎ចាញ់ទៅចាញ់ភ្លាមយើងគ្មានអីនិយាយទេស្ដាប់គេឯងខ្លះមិនបានទេអីកុំរឹងទៅតឹងពេកថាយើងរឹងទៅតឹងផងហ៎បដៅឯងម្ដងយើងសំពងក្បាលឯងយើងមើលឯងតាំងពីតូចដល់ធំស្មានមកដល់ថាយើងខ្វាក់ភ្នែកសោះអាយានជាក្មេងស្រីល្អមិនគួររៀបការជាមួយមនុស្សអាក្រក់ដូចឯងទេបីឯងងាប់សំពងក្បាលឯងងាប់អើយបើមិនចេះផឹកទេកុំប្រឹងពេកអីចេះបដិសេធខ្លះផងផឹករួចពិបាកតែខ្លួនឯងនឹងហើយគឺយកមិញនេះមេភូមិវ៉ាន់នឹងណាចេះតែបង្ខំឲ្យបងផឹកបងមិនហ៊ានបដិសេធទើបបងផឹកដល់ស្វឹងតែយកមិញនេះបងដូចជាមានអារម្មណ៍ថាបានជួបនឹងពូឆឹងតែដល់ពេលនេះដូចជាមិនចាំអ្វីសោះសំណាងបងចាំផ្លូវមកផ្ទះលោកនេះមិនក៏មកពីព្រឹកម្លេះលោកឡាយស៊ីឈីព្រឹកមិញមានអ្នកភូមិប្តឹងថាបានឃើញលោកពូឆឹងស្លាប់នៅផ្ទះពូជើងសង្ស័យថាលោកជាប់ពាក់ព័ន្ធនឹងការស្លាប់របស់គាត់សូមអញ្ជើញលោកទៅផ្ដល់ចម្លើយនៅប៉ុស្តិ៍ប៉ូលីសពូឆឹងស្លាប់ហើយអ្នកពិភាក្សាសពបានពិនិត្យសពពូឆឹងតាមការប៉ាន់ស្មានបឋមគាត់ស្លាប់នៅចន្លោះប្រហែលជាម៉ោង11យប់និងម៉ោង1រំលងអាត្រាតគាត់ត្រូវបានគេវាយប្រហារឲ្យដួលហើយក៏បានស្លាប់ព្រោះសង្គ្រាមមិនទាន់ចប់ទីតាំងនិងស្ថានភាពរបស់សពពូឆឹងសូមបញ្ជាក់បានថាគាត់ព្យាយាមចុចកណ្ដឹងសុវត្ថិភាពដើម្បីសុំជំនួយពួកយើងបានពិនិត្យទូរស័ព្ទនិងឧបករណ៍ខលចូលឃើញថានៅធម្មតាទាំងអស់ណៃគាំទ្រមិនមានកំណត់ត្រាពីការស្នើសុំជំនួយពីគាត់ទេសន្មតថាគាត់សុំជំនួយមិនទាន់ពេលជុំវិញម៉ោង10កន្លងជប់មិញអ្នកភូមិម្នាក់បានឃើញលោកក្នុងស្ថានភាពស្វឹងហើយក៏បានឆ្លងកាត់ផ្ទះរបស់ពូឆឹងរួចហើយក៏ចូលក្នុងផ្ទះជាមួយនឹងគាត់យប់មិញភ្លៀងធ្លាក់ស្រេចយើងរកឃើញបាតជើងពីអ្នកប្រឡាក់ភក់នៅកន្លែងកើតហេតុក្រោយការប្រៀបធៀបរកឃើញថានេះជាស្នាមបាតជើងរបស់ពូឆឹងនិងមួយទៀតជារបស់លោកមានអ្នកភូមិមួយចំនួនឆ្លងកាត់ផ្ទះពូឆឹងនៅចន្លោះម៉ោង11យប់ពួកគេស្ដាប់ឮលោកឆ្លោះគ្នាជាមួយគាត់ជាខ្លាំងថាយើងរឿងទៅតឹងផងហើយបដៅឯងម្ដងអាមនុស្សអាក្រក់យើងនឹងសំពងក្បាលឯងនឹងមានស្នាមវាយគ្នានៅកន្លែងកើតហេតុពូឆឹងបានរកឃើញខោដែលលោកបានស្លៀកការពីជប់មិញមិនមែនជាខោរបស់លោកឡើយក៏ប៉ុន្តែខោទាំងអស់នោះគឺជារបស់ពូឆឹងហើយពូឆឹងរកឃើញក្រណាត់ខោរបស់លោកនិងស្នាមរៀមដៃរបស់លោកនៅលើឈើជ្រត់របស់គាត់សរុបលើផុតតាំងដែលបានរកឃើញខ្ញុំមានហេតុផលជឿជាក់ថាការស្លាប់របស់ពូឆឹងមិនមែនជាបាតុវៈហេតុគឺមានមនុស្សសម្លាប់គាត់ច្បាស់ណាស់
គឺខ្ញុំជាអ្នកសម្លាប់គាត់យប់មិញខ្ញុំស្វឹងខ្លាំងពេកតាមផ្លូវបានជួបពូឈឹងខ្ញុំក៏ជួយរុញទឹកឲ្យគាត់ដល់ផ្ទះរួចយើងនិយាយគ្នាពីរឿងលក់ដីខ្ញុំទប់អារម្មណ៍មិនបានពួកយើងក៏ឆ្លោះគ្នាគាត់ក៏ទាញឈើច្រត់មកវាយខ្ញុំពេលនោះខ្ញុំខឹងខ្លាំងពេកខ្ញុំក៏រុញគាត់ទៅខ្ញុំរុញគាត់ឲ្យចេញគាត់ក៏ដួលគាត់ស្លាប់ព្រោះតែខ្ញុំពូឈឹងស្លាប់ព្រោះតែខ្ញុំហេតុអីបានជាខ្ញុំផឹកស្រាហេតុអីបានជាខ្ញុំច្រានគាត់ហេតុអីបានជាខ្ញុំធ្វើឲ្យគាត់ស្លាប់ហេតុអីខ្ញុំធ្វើឲ្យគាត់ស្លាប់សូមទោសពូឈឹងឲ្យខ្ញុំសូមទោសបងសុខសប្បាយទេបងកុំបារម្ភអីអូននឹងរកវិធីជួយបងអូនបានទៅមណ្ឌលផ្ដាល់យោបល់ច្បាប់រកបានមេធាវីស្ម័គ្រចិត្តម្នាក់ពួកគេថានៅមានសង្ឃឹមពូឈឹងប្រាប់បងហើយគាត់ថាមិនលក់ដីរបស់គាត់ទេគឺបងមកខំគាត់ទើបពួកយើងឆ្លោះគ្នាមកពីគាត់វាយបងទៅបងតដៃវិញគឺបងបានធ្វើឲ្យគាត់ខឹងទើបបានជាគាត់វាយបងពួកគេអាចគិតថាជាការការពារខ្លួនមិនមែនជាមនុស្សខីបងមិនអាចមិនទទួលខុសត្រូវគឺបងជាអ្នកធ្វើឲ្យពូឈឹងស្លាប់បងចង់ទទួលកំហុសមែនទេអត់ទេមិនបានទេបងមិនអាចទទួលទោសទេបើបងជាប់ទោសមនុស្សឃាតបងនឹងត្រូវជាប់គុកមួយជីវិតបងក៏មិនចង់ដែរតែបងជាអ្នកធ្វើឲ្យពូឈឹងស្លាប់អូនកុំយំបងទទួលទោសតុលាការនឹងសម្រាលទោសបងស្ដាប់បង្គាប់បងនឹងអាចឆាប់បានចេញបងគិតថាបងជំពាក់ពូឈឹងចូលមានគិតពីខ្ញុំដែរទេបងមានគិតពីកូនប្រុសយើងនិងកូនស្រីនៅក្នុងពោះអូនដែរទេកូនប្រុសភ្ញាក់ឡើងគេសួររកប៉ាគេបាត់ទៅណាគេមិនព្រមញ៉ាំមិនព្រមផឹងគិតតែពីយំសួររកប៉ាគេថាគេមិនឃើញប៉ាគេទេគេនឹកប៉ាគេណាស់ដឹងទេអូនត្រូវមើលហាងតែម្នាក់ឯងត្រូវមើលកូនប្រុសតែម្នាក់ឯងបងគិតថាអូនជានារីអស្ចារ្យណាស់មែនទេពួកអូនកាន់តែធំទៅហើយអូនមិនអាចលើកធ្ងន់អូនធ្វើអីម្នាក់ឯងមិនកើតទេអូនធ្វើមិនបានពី3ខែទៀតកូនស្រីយើងកើតហើយបងសន្យាហើយថានឹងនៅកំដរអូនបងថាបងនឹងនៅក្បែរអូនពេលអូនសម្រាលកូនបើបងមិនទទួលខុសត្រូវបងពិតជាគ្មានមុខអីទៅជួបកូនយើងទេឲ្យបងធ្វើនិមិត្តរូបគេយ៉ាងម៉េចទៅបើបងជាប់គុកបាត់កូននឹងមិនបានជួបបងតើបងជានិមិត្តរូបស្អីទៅបងអាចសងគាត់តាមវិធីផ្សេងទៀតបានបងគិតមើលទៅតុលាការកាត់ក្តីយុត្តិធម៌ណាបងកុំកាត់សេចក្តីឲ្យខ្លួនឯងជាប់គង់បានទេទុកឲ្យតុលាការជាអ្នកសម្រេចឲ្យមេធាវីជាអ្នកចាត់ចែងខ្ញុំបានទៅជួបអាស៊ីឯងនឹងកូនយ៉ាងម៉េចហើយតើឯងមកទីនេះធ្វើអីទៅខ្ញុំឲ្យឯងបញ្ចុះបញ្ចូលគេកុំឲ្យធ្វើជាមេភូមិហេតុអីបានជាឯងគ្រប់គ្រងគេបើគេមិនធ្វើមេភូមិគេក៏មិនខ្លាចទៅជាបែបនេះដែរនេះជាកំហុសរបស់ឯងអាយៀនអង្គុយចុះទៅថ្នមថ្នម
ធូរចិត្តខ្លះហើយនៅឯងធ្វើគ្រប់យ៉ាងតែម្នាក់ឯងច្បាស់ជាពិបាកចាប់ពីស្អែកនេះខ្ញុំនឹងយកម្ហូបមករៀងរាល់ព្រឹងជួយឯងមើលហាងនិងរៀបចំអាហារថ្ងៃត្រង់ឲ្យឯងនិងកូនឯងជាមនុស្សស្រីមានផ្ទៃពោះរាងកាយនិងអារម្មណ៍ច្បាស់ជាផ្លាស់ប្ដូរឯងត្រូវមើលថែសុខភាពនិងរាងកាយឲ្យបានល្អមិនអញ្ចឹងអាចប៉ះពាល់ដល់កូនចាំថាមិនថាមានអ្វីកើតឡើងឯងនៅមានខ្ញុំណាខ្ញុំគ្រាន់តែចង់ឲ្យលោកប្តីមិនកើតអីទុកចិត្តចុះខ្ញុំនឹងជួយឯងនៅចាំមេធាវីចង់បានទេគាត់ធ្លាប់ជួយខ្ញុំឲ្យឈ្នះក្តីយើងត្រូវគាត់ឲ្យជួយមេធាវីចង់ច្បាស់ជាអាចជួយអាស៊ីបានមេធាវីចង់មិនស្មានថាពួកយើងមករំខានម្ដងទៀតសោះមេធាវីចង់ខ្ញុំមិនដឹងថាត្រូវធ្វើម៉េចទេជួយគេផងគេមិនអាចជាប់គុកទេអាចជឿប្រាប់រឿងរ៉ាវខ្ញុំអស់ហើយខ្ញុំចង់ណែនាំមេធាវីមានបទពិសោធន៍ការពារក្តីមនុស្សជាតិឲ្យនាងតែពួកយើងចង់ឲ្យមេធាវីជាអ្នកការពារក្តីឲ្យអាស៊ីត្រូវហើយមេធាវីចង់ធ្លាប់ជួយអាស៊ីពីមុនសូមជួយផងទៅពួកយើងជឿតែមេធាវីម្នាក់គត់ខ្ញុំពិតជាចង់ជួយអ្នកទាំងពីរណាស់តែនាងជាអ្នកកាន់រឿងក្តីនេះតាមទំនាក់ទំនងពួកយើងអាចនាំឲ្យមានការសង្ស័យខ្ញុំមិនអាចការពារឲ្យអាស៊ីបានទេតែអ្នកទាំងពីរមិនទាន់រៀបការតែពួកយើងតាក់ទងគ្នាដូច្នេះមិនខុសពីប្តីប្រពន្ធទេតែអាចជាករណីលើកលែងទេសុំទោសសូមជួយពួកយើងផងអាស៊ីផាក់សវឹងទៅគេឆ្លោះជាមួយពុយឆឹងគេគ្មានចេតនាទេមិនគួរជាប់គុកឡើយខ្ញុំដឹងតែស្ថានភាពបច្ចុប្បន្នខ្ញុំធ្វើមិនបានមែនមេធាវីចង់ខ្ញុំសូមបងជួយពួកយើងផងទៅអ្នកទាំងពីរក៏ធ្លាប់សរសើរអាស៊ីដែរថាគេជាមនុស្សល្អណាស់គេមិនអាចជាប់គុកទេសូមជួយពួកយើងផងទៅមានតែអ្នកនាងទេដែលអាចជួយពួកយើងបាននេះហេសិនមកគឺចុះទៅពិភាក្សាជាមួយលោកមកយ៉ាងម៉េចហើយគាត់ប្រាប់ខ្ញុំគ្រប់យ៉ាងហើយខ្ញុំច្បាស់ជាគ្មានបញ្ហាពិតជាចង់ផ្ទៃក្តីកិច្ចរឿងចម្រុងចម្រាស់ដើម្បីឲ្យហេសលធ្វើមេធាវីឲ្យឡាឈីស៊ីមិនមែនជាមនុស្សខូខើដូចជាគិតកោដតេទេមនុស្សល្អដូចជាគេកម្ររកបានណាគេត្រូវការហេសលជួយនៅក្នុងរឿងក្តីនេះក្រុម B ទាំងអស់ក៏យល់ស្របនឹងរឿងក្តីនេះដែរបញ្ហាគឺលោកទទួលរឿងក្តីនេះពាក់កណ្ដាលតម្រូវឲ្យលោកបន្ថែមកម្លាំងធ្វើការរំខ្ញុំគឺមិនស្រួលទេរាប់អានគ្នាកុំកិនចឹងអីខ្ញុំមើលព័ត៌មានហើយមិនសូវពិបាកទេទុកឲ្យពួកយើងចាត់ការអរគុណហើយសម្លាញ់បងមិនគេងទេឲ្យគេងចាំទៅចុះអូនមិនគេងទេរឿងក្តីអាស៊ីពិបាកណាស់មែនទេរឿងក្តីនេះគ្មានចន្លោះប្រហោងនៅក្នុងការស៊ើបអង្កេតរបស់ប៉ូលីសហេតុផលការពារធំបំផុតនោះគឺការពារខ្លួនប៉ុន្តែចំពោះគណៈវិនិច្ឆ័យអាស៊ីគឺជាមនុស្សអាយុ30ឆ្នាំឆ្លោះជាមួយពូឈឹងដែលជាមនុស្សចាស់អាយុ80ឆ្នាំមានជំងឺជាប់ខ្លួនគ្មានការតដៃការពារខ្លួនបានឡើយអាចនឹងពិបាកដោះលែងដូច្នេះទើបអូនអានរបាយការណ៍ចម្លើយរបស់អាស៊ីនិងផតតាំងដតេក្រែងមានអ្វីអាចយកមកការពារបានច្បាស់ជាមានវិធីបងនៅគ្រប់គ្រងអូនច្បាស់ជាមាននិយាយឲ្យត្រង់តាមពិតបាអាស៊ីទទួលទោសជាការល្អបំផុតទទួលទោសមានផតតាំងច្បាស់ចោតប្រកាន់អាស៊ីឱកាសឈ្នះស្ដួយស្ដាងណាស់ភាគរយខ្ពស់ដែលគេត្រូវមានទោសជាប់គង់អូនត្រូវជួយសម្រាលទោសឲ្យគេដូច្នេះបើគេទទួលទោសពីដំបូងអាចនឹងថយទោសបាន1ឆ្នាំឬ2ឆ្នាំតែយើងច្បាស់ជាពិបាកទទួលយកអូនក៏មិនចង់ឲ្យអាស៊ីជាប់គុកដែរអូនមានតែខំប្រឹងជួយគេប៉ុណ្ណោះសុំទោសបងត្រូវផ្ទេររឿងក្តីហើយតែអូននៅតែមិនអាចជួយបានហើយគង់ខ្ញុំបានរបាយការណ៍ឡើង GC ហើយគ្មានបញ្ហាអីទេខ្ញុំដឹងហើយថ្មីនេះតុងស៊ីបានធ្វើហួសព្រំដែនពួកគេទុកហ្វិនលីងតាពុនិងសានធីនជាតំបន់របស់ខ្លួនក្រៅពីភូមិហើប៉ៅពួកគេក៏កាន់កាប់បានភូមិមួយទៀតនៅតាពុពួកគេចង់កាន់កាប់ដែនដីថ្មីហើយថ្នាក់លើបានចេញបញ្ជាឲ្យរារាំងពួកគេស្ដេចឡាននឹងអាហួយទៅជួបក្រុមប្រឆាំងបដអក្រិតនៅតំបន់ខាងជើងនិងខាងត្បូងក្រែងមានដំណឹងអីដឹងហើយលោកសិនការខូចខាតកុំព្យូទ័ររបស់ឆៅជាធាននេះជាឯកសារនិងវិក័យប័ត្រសងអូខេខ្ញុំនឹងចាត់ចែង
សុំទោសលោកសឹងម្ដងទៀតដែលធ្វើឲ្យខូចកុំព្យូទ័រធនាគារនេះជាឯកសារសងថ្លៃខូចខាតទាំងអស់លោកពិនិត្យមើលទៅមិនអីទេដែលសំខាន់បញ្ហាត្រូវបានដោះស្រាយទុកចិត្តចុះប៉ូលីសបញ្ជាក់អត្តសញ្ញាណហើយគ្មានបញ្ហាអីទេបើអញ្ចឹងល្អណាស់ទោះជាគេ freelance ក៏ធនាគារមិនចង់បានអ ுக ្រិតជនមកធ្វើការដែរគេពិតជាពូកែផ្នែក IT ខ្លាំងណាស់បើគេជាអក្រិតជនខ្លាចតែប៉ូលីសត្រូវឈឺក្បាលហើយលោកសិនលោកឆៅហើយខ្ញុំបានរញ៉េលបានហើយមិនក៏លោកនៅទីនេះរកអ្វីឃើញសង្ស័យមែនទេពាក់ព័ន្ធនឹងខ្ញុំដែរអត់គឺពាក់ព័ន្ធខ្ញុំសង្ស័យថាលោកមានគំនិតមិនល្អលើប៉ូលីសលើកមុនឆាយផ្ទះលោករកឃើញកុំព្យូទ័រមានរឿងប៉ូលីសហុងកុងនិងរឿងភៀកជាច្រើនអូនេះរកឃើញផងរឿងនឹងខ្ញុំមិនសូវចូលចិត្តទេខ្ញុំចូលចិត្តរឿងប៉ូលីសហុងកុងបំផុត POTT សំណុំរឿងក៏ក្រើកមេឃវគ្គ1វគ្គ2នៅមានច្រើនទៀតខ្ញុំមើលមិនទាន់អស់ទេលើកមុនត្រូវចោទជាអក្រិតជនប្រហែលជាសប្បាយហើយប្រកាសណាមានទាំងឈុតឆាកវាយតប់ស្ទាយមិនមែនដេញឡានឬបំទុះគ្រាប់បែកឡើយណាវាយតប់គ្នាក៏លោកចេះជំនាញ IT ក៏ពូកែចូលធ្វើប៉ូលីសទៅផ្នែកអក្រិតកម្មបច្ចេកវិទ្យាត្រូវការអ្នកមានសមត្ថភាពដូចលោកបើខ្ញុំពូកែវាយមែនមិនមែនលោកចាប់បានទេខ្ញុំខ្វះការគ្រប់វិន័យមិនរំខានលោកទេណាអូខេគិតមើលច្បាស់ទៅសិនហើយលោកសិនលាសិនហើយប៉ូលីសត្រូវការលោកទាំងអស់នេះក្រៅធ្វើវិស័យកម្មប្រព័ន្ធសុវត្ថិភាពធនាគារអនឡាញពេលវេលាបញ្ជាក់រវាងអតិថិជននិងធនាគារកាន់តែខ្ចីគឺកាន់តែមានសុវត្ថិភាពគឺកាន់តែមានភាពងាយស្រួលអរគុណដានីយ៉ែលការធ្វើវិស័យកម្មប្រកបដោយរលូននិងមុនកាលវិភាគទៀតដានីយ៉ែលអរគុណដែលបានជួយដោយក្តីរីករាយBaby ពេលសកម្មបងចប់ហើយបងឆាប់ត្រឡប់ទៅវិញណាហើយពួកយើងនឹងលែងនៅឆ្ងាយពីគ្នាទៀតហើយបងពិតជានឹកអូនណាហាគង់ខ្ញុំសញ្ញារួចហើយផ្ញើឯកសារសម្រាប់សវនាការរឿងក្តីឡើង GC ឯណាស្ដេចឡានមានដំណឹងពីរឿងក្តីតុងស៊ីងទេពួកខ្ញុំទៅជួបពួកគេហើយមានប្រតិបត្តិការរួមគ្នា3យប់ជាប់គ្នាពីតាពុទៅធានសានដើម្បីឆ្មក់ក្រុមតុងស៊ីងទាំងអស់ល្អធ្វើការបន្តខ្ញុំទៅប្រជុំនៅកាឡុងមានអីខលរកខ្ញុំលោកសិនមានការអីសំណាងលោកមិនទាន់ទៅអតីតមិត្តរួមក្រុមនៅសាធានផ្ទេរទៅក្រុម EU គេដឹងយើងកំពុងស៊ើបក្តីតុងស៊ីងព្រឹកមិញគេប្រាប់ខ្ញុំថាគេបានបញ្ឈប់ក្រុមតុងស៊ីងនៅផ្លូវតច្រកមួយនិងរកឃើញឧបករណ៍លើខ្លួនពួកគេច្បាស់ជាមានរឿងគួរសង្ស័យម្នាក់ជាអ្នកធ្វើនឹងសារភាពថាលួចតែគេគួរសង្ស័យទើបសួរនាំយើងក្រែងមានអ្វីចង់សួរនាំគេក្រុមជនពៀសារភាពថាខ្លួនជាចៅលួចមិត្តលោកចេះតែគិតខ្លួនឯងថាពួកនោះគួរឲ្យសង្ស័យគឺសង្ស័យដែលគេព្រមទទួលទោសងាយមានព័ត៌មានផ្ញើមកហើយពិនិត្យបន្តិចទៅអូខេមើលបន្តិចទៅស្អីគេទិញរបស់នេះធ្វើសកម្មភាពលួចហើយគួរសង្ស័យមែនសង្ស័យអីទៅគឺគេនិយាយមិនសមហេតុផលលោកប៉ូលីសខ្ញុំប្រាប់អស់ហើយនៅសួរស្អីទៀតតាមីងអញប្រាប់ថាបានប្រព្រឹត្តបទល្មើសលួចនេះឯងលួចគេទាំងថ្ងៃអញទៅលួចនៅណាហើយផ្ទះណាដែរទៅលួចផ្ទះណាដែលងាយលួចនឹងណាឯងនៅតុងស៊ីងមានគ្រប់យ៉ាងនៅតាពុសានធាននិងហ្វាន់លីងសុទ្ធតែឯងគ្រប់គ្រងខ្វះខាតគ្រាន់តែប្រាប់បងធំឯងលុយក៏បានមកដោយងាយមិនបាច់ចេញលួចទេខ្ញុំជាពាក់លុយគេច្រើនមិនចង់ឲ្យបងធំដឹងនេះជាកាបូបឯងយកទៅធ្វើសកម្មភាពលួចប្រើទូលវីសដង្កាប់និងស្កុតរុំខ្សែភ្លើងធ្វើសកម្មភាពលួចចង់ដឹងថាឯងប្រើស្កុតតកោះទ្វារយ៉ាងម៉េចខ្ញុំក៏រៀនផ្នែកអគ្គិសនីដែររបស់នេះមិនមែនប្រើសម្រាប់លួចទេគឺប្រើដើម្បីតភ្លើងមានបញ្ហាអីប្រាប់ឲ្យថាខ្ញុំទៅលួចពីនៃខ្ញុំមកលោកប៉ូលីសអស់សំណួរឲ្យមែនទេឃុំខ្លួនគេទៅស្ដេចឡានពិនិត្យមើលកំណត់ត្រាអាមីងខ្ញុំពិនិត្យកំណត់ត្រាប្រើប្រាស់ការរបស់អាមីងព្រឹកថ្ងៃទី5មីនាគេឡើងជិះឡានក្រុងនៅម៉ោង 6:45 នាទីតាមកំណត់ត្រានៅម៉ោង 7:13 នាទីគេឈប់នៅផ្លូវ EU នៅតាពុលើភ្នំសាធានអាមីងធ្វើដំណើរអស់28នាទីពេលព្រឹកអញ្ចឹងគួរតែមិនស្ទះចរាចរណ៍ទេចង់រកកូនឡានក្រុងឈប់ត្រង់ណាមិនពិបាកទេត្រូវអត់ងាយដូចបកចេកគឺនៅម្ដុំតាពុផ្លូវហឺស៊ូ
ផ្លូវដូចជាប្រហែលនៅក្បែរភូមិក្រោមមែនទីមិនចៃដនម្លេះអាមីងគេឈប់ត្រង់នោះនឹងត្រូវឆាយឆេនៅថ្ងៃ5មិនិនាជាថ្ងៃតែមួយដែលពូឆឹងស្លាប់ខ្ញុំបានពិនិត្យឯកសារ2ដងមុននឹងផ្ញើទៅឲ្យក្រុមយុតិធធខ្ញុំចាំបានអ្នកភូមិប្តឹងប៉ូលីសគឺនៅម៉ោង 5:20 នាទីចៃដនអាមីងចុះពីឡានក្រុងនៅម៉ោង 6:45 នាទីនៅផ្លូវហឺស៊ូគិតតាមពេលវេលាគេអាចពាក់ព័ន្ធនឹងរឿងក្តីពូឆឹងចៃដនច្រើនច្បាស់ជាមិនមែនចៃដនប៉ូលីសចាប់គេមិនបាននៅកន្លែងគេអាចបដិសេធគ្រប់យ៉ាងតែគេសារភាពថាគេបានលួចដោយងាយងាយច្បាស់ជាមានរឿងអីលាក់បាំងទៅមើលកន្លែងកាត់ហេតុអាស្រ័យហាគួងពួកឯង2នាក់ទៅនោះទទួលបានយើងទៅខាងនេះលោកសិនពិនិត្យគ្រប់ធុងអគ្គិសនីក្នុងភូមិហើយរុកមិនឃើញធុងដែលបានភ្ជាប់ទេក្រៅពីធុងអគ្គិសនីតើមានអ្វីផ្សេងទៀតដែលអាចភ្ជាប់បានទេមិនទៀតឲ្យលោកប៉ូលីសឯនេះប្រកែមែនធ្វើការសុចរិតជួបប្រាក់ខែមិនល្អទេមិនក៏ធ្វើជាជនពីលខ្ញុំមិនយល់ទេមិនយល់ទៀតទេពួកយើងពិនិត្យមើលកំណត់ត្រាឯងហើយនៅព្រឹកដែលប៉ូលីសឆាយឆេឯងឡើងឡានក្រុងនៅភូមិហើប៉ៅកាន់កាបូបដែលមានសម្ភារៈសម្រាប់តភ្លើងពួកយើងមើលពេញភូមិហើយខ្ចីភ្ជាប់លើខ្សែទូរស័ព្ទដែលឯងមានដូចនឹងខ្ចីភ្ជាប់ដែលឯងយកតាមខ្លួនយ៉ាងម៉េចភ័យហើយមែនទេយើងសង្ស័យឲ្យជាប់ពាក់ព័ន្ធនឹងការស្លាប់របស់ពូឈឹងបើឯងមិនប្រាប់ការពិតទេខ្ញុំនឹងចោទឯងពីបទឃាតកម្មខ្ញុំមិនបានធ្វើទេហេសឺលអរគុណឯងទៅធ្វើការទៅស្អែកបើកសវនាការរឿងក្តីអាស៊ីបងគួរទៅសម្រាប់ឲ្យបានល្អមិនមែនលើកទី1ដាច់យំស្អែកឡើងសវនាការហើយណាតែបងដាច់យប់ប្រហែលយប់ហើយខ្ញុំមិនចង់និយាយទេតែពួកយើងជួយអ្វីមិនបាននោះទេឯងថាមិនខុសទេតែខ្ញុំជាក្តីសង្ឃឹមចុងក្រោយរបស់អាយានប្តីនិងកូនរបស់នាងទើបខ្ញុំចង់ជួយឲ្យដល់ទីបំផុតអាឡូលោកសិនតុលាការជាទីគោរពគណៈវិនិច្ឆ័យទាំងឡាយរឿងក្តីនេះជាសោកនាដកម្មអកុសលអ្នកស្លាប់ឈ្មោះលាពីងឆឹងឆ្លោះនឹងជនជាប់ចោទឈ្មោះឡាយឈីស៊ីគេរួញការពារខ្លួនធ្វើឲ្យគាត់ដួលហើយដាច់សរសៃអាទះនៃកស្លាប់ព្រោះសង្គ្រោះមិនទាន់ប៉ុន្តែនេះមិនមែនជាការពិតទាំងស្រុងទេព្រោះក្នុងរឿងនេះមានជនពាក់ព័ន្ធទី3កាលនៅរស់អ្នកស្លាប់បដិសេធមិនលក់ដីគាត់ត្រូវតាមយាយីនិងគំរាមកំហែងដោយក្រុមសង្គមងងឹតតង់ស៊ីងលៀនដំណាំត្រូវបានបំផ្លាញទ្វារផ្ទះត្រូវជាប់ច្រវាក់សោនិងផ្ដាច់ប្រព័ន្ធផ្គត់ផ្គង់តឹងតែពូឆឹងនៅតែបដិសេធមិនលក់ដីក្រុមតង់ស៊ីងដើម្បីដាក់សម្ពាធឲ្យពូឆឹងលក់ដីក៏ផ្ដាច់ប្រព័ន្ធទូរស័ព្ទគាត់បំណងឲ្យគាត់រស់នៅមិនបានស្រួលតែពូឆឹងមិនខ្វល់ទេគាត់កម្រប្រើទូរស័ព្ទណាយប់កើតហេតុជំងឺគាត់រើឡើងត្រូវការប្រើទូរស័ព្ទបន្ទាន់តែគាត់ខានប្រាវីយូកំឡុងពេលមុនកើតហេតុដូច្នេះគាត់មិនដឹងទេខ្សែទូរស័ព្ទគាត់មានបញ្ហាជាហេតុធ្វើឲ្យសោកនាដកម្មកើតឡើងនៅថ្ងៃកើតហេតុជនជាប់ចោទនិងអ្នកស្លាប់បានឆ្លោះគ្នាហើយជំងឺរើឡើងពេលក្រោយតាមព័ត៌មានប៉ូលីសផ្ដល់ឲ្យលើទូឈើកន្លែងដាក់ឧបករណ៍ទូរស័ព្ទបន្ទាន់មានភាពរញ៉េរញ៉ៃប៉ូលីសសន្មតថាគាត់ព្យាយាមចុចឧបករណ៍ទូរស័ព្ទបន្ទាន់តែខ្សែទូរស័ព្ទបានកាត់ផ្ដាច់មិនទទួលបានការឆ្លើយតបធ្វើឲ្យគាត់ស្លាប់ព្រោះសង្គ្រោះមិនទាន់ពេលតាមចម្លើយសាក្សីហឺនលីមីងចង្អុលបង្ហាញថានៅម៉ោង 5:40 នាទីព្រឹកនៅថ្ងៃកើតហេតុជាពេលដែលអ្នកភូមិរកឃើញថាពូឆឹងបានផុតដង្ហើមទៅហើយព័ត៌មានដែលតាក់ទងនឹងមេធំតុងស៊ីងឈ្មោះឆាយហ៊ុយសុងហៅកាត់ក្បាលធំ
គេដឹងរឿងក៏ទូរស័ព្ទមកហឺលីមីងដែលធ្លាប់ធ្វើការនៅក្រុមហ៊ុនទូរគមនាគមន៍ជំនាញខាងតខ្សែបណ្ដាញទូរស័ព្ទគេបានឲ្យហឺលីមីងបញ្ញាប់ទៅភូមិហឺប៉ាក្រោមដើម្បីតភ្ជាប់ខ្សែទូរស័ព្ទផ្ទះពូឆឹងឆៃហ៊ុយសុងមិនចង់ពាក់ព័ន្ធនឹងការស្លាប់របស់ពូឆឹងគេគិតថាតភ្ជាប់ខ្សែទូរស័ព្ទពូឆឹងហើយគ្រប់យ៉ាងនឹងលាក់ជិនជាក់ស្ដែងពេលប៉ូលីសទៅរកផតតាំងបានពិនិត្យខ្សែទូរស័ព្ទនិងប្រព័ន្ធជូនដំណឹងសុវត្ថិភាពឃើញថានៅដំណើរការទាំងអស់គ្មានអ្នកណាស្មានដឹងទេថាពេលកើតហេតុទាំងប្រព័ន្ធជូនដំណឹងនិងខ្សែទូរស័ព្ទបានខូចគណៈវិនិច្ឆ័យទាំងឡាយជន់ជាប់ចោតពិតជាបានរុញពូឆឹងលទ្ធផលជំងឺគាត់រើឡើងតែសូមទាំងអស់គ្នាគិតទៅលើ2ចំណុចទី1ជន់ជាប់ចោតត្រូវពូឆឹងយកឈើច្រត់វាយប្រហារមុនដូច្នេះគេក៏រុញគាត់ចេញចេតនាជាការការពារខ្លួនគេគ្មានចេតនាធ្វើបាបពូឆឹងឡើយទី2ខ្សែទូរស័ព្ទពូឆឹងត្រូវបានកាត់ផ្ដាច់វាជាគ្រោះថ្នាក់សុខុមាលភាពសង្គមថ្មីវាមានឥទ្ធិពលផ្ទាល់លើហេតុបង្កនឹងការប៉ះពាល់នៃការស្លាប់ពូឆឹងពីមុនពូឆឹងធ្លាប់មានគាំងបេះដូងច្រើនដងនិងធ្លាប់គ្រុនដោយសារជំងឺហាមសួតតែឧបករណ៍ជូនដំណឹងបានជួយជីវិតគាត់ការស្លាប់ពូឆឹងពិតជាចាប់ផ្ដើមពីជនជាប់ចោតរុញគាត់បណ្ដាលឲ្យជំងឺរើឡើងតែគ្រោះថ្នាក់សុខុមាលភាពសង្គមប្រព័ន្ធទូរស័ព្ទត្រូវកាត់ផ្ដាច់ធ្វើឲ្យឧបករណ៍មិនអាចដំណើរការធ្វើឲ្យពូឆឹងត្រូវស្លាប់ព្រោះតែការសង្គ្រោះមិនទាន់ពេលជនជាប់ចោតគ្មានបំណងសម្លាប់ទង្វើគេកាន់តែមិនធ្វើឲ្យគាត់ស្លាប់ដោយផ្ទាល់យ៉ាងច្រើនត្រឹមបង្ករបួសស្នាមសូមគណៈវិនិច្ឆ័យសម្រេចទោសជនជាប់ចោតមិនមែនទោសមនុស្សឃាត那套路被我解鎖，逆轉的連場推敲與錯摸，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚，尋真相在何？圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清。